ក្រោយពីកូនទាំងអស់គ្នាបានរៀនសិក្សាពាក្យលើជាមួយអ្នកគ្រូហើយអញ្ចឹងយើងនឹងបន្តមេរៀនរបស់យើងបន្តទៀតណាអញ្ចឹងសូមកូនទាំងអស់គ្នាបើកសៀវភៅពុំទំព័រទី10និងទី11ម្ដងទៀតណាចាហើយអ្នកគ្រូនឹងបញ្ចូលមេរៀនកូនចាមេរៀនទី2របស់យើងគឺអិយាបថនិងតម្លៃគឺចំណុចទី1ការរៀបចំអិយាបថតែឲ្យគោរពចាក្នុងការរៀបចំអិយាបថដែលត្រូវគោរពនោះតែកូនទាំងអស់គ្នានឹងត្រូវធ្វើដូចតែខ្លះចាទី1នោះកូនត្រូវអីគេខិតខំរៀនសូត្រឲ្យមានចំណេះដឹងត្រូវយកចិត្តទុកដាក់លើសិលធម៌រស់នៅប្រចាំថ្ងៃឲ្យបានល្អប្រសើរចំណុចទី2ត្រូវមានសេចក្តីស្មោះត្រង់ជាមួយនឹងមាតាបិតាអាណាព្យាបាលលោកគ្រូនិងអ្នកគ្រូក្រុមគ្រួសារមិត្តភ័ក្តិនឹងចេះជួយគ្នាក្នុងគ្រាមានអាសន្នចាត្រូវមានសេចក្តីក្លាហានក្នុងការជួយធុរៈអ្នកដទៃនិងជួយសង្គមផងដែរត្រូវប្រកាន់យុត្តិធម៌ការពារអ្នកដទៃឲ្យបានទៅតាមច្បាប់ត្រូវមានចិត្តទូលាយមានការទទួលយកគំនិតឬសំណូមពររបស់អ្នកដទៃនិងស្ដាប់មតិយោបល់អ្នកដទៃហើយនឹងធ្វើការពិចារណាឲ្យបានល្អិតល្អន់ត្រូវមានសុភាពរាបសារទទួលសេចក្តីស្រឡាញ់រាប់អានពីអ្នកដទៃនិងផ្ដល់ឲ្យអ្នកដទៃនៅអង្គើដ៏ប្រពៃខាងលើតែញ៉ាំងឲ្យយើងទទួលបាននូវការគោរពស្រឡាញ់ពេញចិត្តពីក្រុមគ្រួសារគ្រូមិត្តភ័ក្តិនិងសង្គមផងទាំងមូលចាអញ្ចឹងកូនដឹងហើយណាចំពោះការរៀបចំអិរិយាបថដែលគួរឲ្យគោរពនឹងអញ្ចឹងកូននឹងត្រូវមានអិរិយាបថយ៉ាងដូចតែខ្លះដើម្បីឲ្យអ្នកដទៃឬក៏មិត្តភ័ក្តិឬក៏គ្រូឬក៏អាណាព្យាបាលរបស់កូនហ្នឹងឆ្លាញ់កូនចាចូលដល់ចំណុចខទំនាក់ទំនងល្អនៅក្នុងគ្រួសារតើកូនត្រូវមានទំនាក់ទំនងល្អនៅក្នុងគ្រួសារដូចម្ដេចណាចាចឹងមុននឹងដឹងថាកូនមានទំនាក់ទំនងល្អជាមួយគ្រួសារកូនគួរតែបញ្យល់ពាក្យថាគ្រួសារតើគ្រួសារហ្នឹងមានន័យដូចម្ដេចមែនទេកូនចាគ្រួសារគឺជាសង្គមតូចមួយដែលមានកាតព្វកិច្ចចិញ្ចឹមថែរក្សាបន្តបន្តសមាជិកក្នុងគ្រួសារឲ្យក្លាយទៅជាពលរដ្ឋល្អចាការរស់នៅរបស់មនុស្សក្នុងគ្រួសារនីមួយៗត្រូវមានទំនាក់ទំនងល្អជាមួយនឹងឪពុកម្ដាយបងប្អូនមិត្តភ័ក្តិប្តីនិងប្រពន្ធជីដូនជីតាឲ្យបានល្អជានិច្ចក្នុងគ្រួសារដែលមានមាតាបិតាចេះស្រឡាញ់និងគោរពគ្នាទៅវិញទៅមកធ្វើឲ្យកូននឹងយកគំរូតាមហើយអនុវត្តជាមួយនឹងសមាជិកអ្នកដទៃទៀតទំនាក់ទំនងល្អនៅក្នុងគ្រួសារមិនពឹងផ្អែកទៅលើមាតាបិតាទាំងស្រុងទេគឺសមាជិកក្នុងគ្រួសារម្នាក់ៗត្រូវចូលរួមឲ្យមានសុភមង្គលនៅក្នុងគ្រួសារដូចជាការចូលរួមចំណែកក្នុងកិច្ចការគ្រួសារប្រកបដោយការទទួលខុសត្រូវនិងការអនុវត្តច្បាប់ផ្សេងៗក្នុងគ្រួសារឲ្យបានគ្រប់គ្នាការធ្វើកិច្ចការនីមួយៗនៅក្នុងគ្រួសារគឺត្រូវទទួលខុសត្រូវនិងណែនាំឲ្យមានទម្លាប់ល្អនិងការទទួលខុសត្រូវលើការងារអ្នកដទៃទៀតចា៎គុណសម្បត្តិនៃទំនាក់ទំនងល្អនៅក្នុងគ្រួសារគឺមានសេចក្តីស្រឡាញ់ការគោរពការទទួលខុសត្រូវយោគយល់និងផ្ដល់កម្លាំងចិត្តថែមទាំងនាំមកនូវភាពសុខសាន្តទៅដល់គ្រួសារចា៎អញ្ចឹងទាំងអស់នឹងហើយគឺជាទំនាក់ទំនងល្អនៅក្នុងគ្រួសារចា៎អញ្ចឹងក្រោយពីកូនបានស្ដាប់មេរៀនការអានមេរៀនរបស់អ្នកគ្រូរួចហើយអញ្ចឹងអ្នកគ្រូក៏មានសំណួរ5សំណួរដើម្បីឲ្យកូនពិភាក្សាណាអញ្ចឹងអ្នកគ្រូគិតថាចេះកូនប្រកាសជាចេះហើយនៅពេលដែលអ្នកគ្រូបានបញ្យល់មេរៀននឹងឲ្យបានចាអញ្ចឹងអ្នកគ្រូបានដាក់សំណួរ5សំណួរឲ្យកូនទាំងអស់គ្នាដើម្បីកូនពិភាក្សាណាចាសំណួរពិភាក្សាទី1តើការសំពះជំរាបសួរនិងជំរាបលាជាការសម្ដែងអិរិយាបថអ្វីសំណួរទី2ក្រៅពីការសំពះតើអ្នកមានសកម្មភាពអ្វីទៀតដែលជាការបង្ហាញពីអិរិយាបថគួរឲ្យគោរពទី3តើការប្រតិបត្តិអិរិយាបថល្អធ្វើឲ្យអ្នកទទួលបានអ្វីតបមកវិញសំណួរទី4តើនៅក្នុងគ្រួសារមាននរណាខ្លះទី5តើការរស់នៅរបស់សមាជិកគ្រួសារនីមួយៗត្រូវមានទំនាក់ទំនងល្អដូចម្តេចហេតុអ្វីចាអញ្ចឹងអ្នកគ្រូបានអានសំណួរទាំង5ឲ្យកូនទាំងអស់គ្នាស្ដាប់ហើយអញ្ចឹងសូមកូនទាំងអស់គ្នាធ្វើសំណួរពិភាក្សាទាំង5ហ្នឹងណាចាអញ្ចឹងអ្នកគ្រូទុកពេលឲ្យកូន5នាទីក្នុងការធ្វើសំណួរចា
cha con chứ mình tập bị con ban bị phía xa kia nè cũng tụ về con để dạy về làm này tì đuổi tháo chân chân nó tim to trong lòng người này con đã lừa đá khiên á cha chân trong lòng con này cừu cứ liền cừu ban vừa hái cứ trong lòng bên muối là một tập làm chân con tự óc nếp tim to trong người này cừu nát ta trong lòng con cô này cừu ở vừa ở bài mình nâng ta tới trong người con này cừu đại ọt nát chân này cừu nâng ăn trong lòng con trong lòng mùi ca song bê chùm điệp số nâng chùm điệp lía chỉ ca song tay e bị giảm bọt cu ao cổ rụng vì cái vì ca song bé trước trời miên sự cam một hiệp chỉ trá đôi chìa ca thật không riêng số ca chuối khía ca chết đạp khía nâng tờ tôi vô cùng đất đó đó đại chia e giảm bọt cu ao cổ rụng thẻ tiền tỷ 7ការរកការប្រព្រឹត្តអិយាបថល្អធ្វើឲ្យទទួលបានការគោរពស្រឡាញ់រាប់អានពីអ្នកនៅជុំវិញយើងជានិច្ច 4 នៅក្នុងគ្រួសារមានមាតាបិតានិងកូនកូនដែលជាសង្គមតូចមួយ ទី 5 ការរស់នៅរបស់សមាជិកគ្រួសារត្រូវមានទំនាក់ទំនងល្អរវាងឪពុកម្ដាយនិងកូនកូនប្តីនិងប្រពន្ធបងនិងប្អូនកូននិងចៅជីដូនជីតាឲ្យបានជាប់ជានិច្ចទាំងនេះនាំឲ្យគ្រួសារមានសុភមង្គលចាក្រោយពីកូនបានធ្វើសំណួរពិភាក្សាហើយនឹងចម្លើយកំណែជាមួយអ្នកគ្រូរួចហើយអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាកាន់តែយល់នៅមេរៀនដែលអ្នកគ្រូរៀនអំបញ្ញមិញចាអញ្ចឹងឥឡូវនេះអ្នកគ្រូក៏បានធ្វើមេរៀនសង្ខេបឲ្យកូនទាំងអស់គ្នាដែរណាដើម្បីឲ្យកាន់តែកូនងាយយល់ក្នុងការរៀនមេរៀនហ្នឹងចាអញ្ចឹងសូមកូនទាំងអស់គ្នាស្ដាប់អ្នកគ្រូអានមេរៀនសង្ខេបរបស់យើងណាចាមេរៀនសង្ខេបការសំពះគ្នាជាការសម្ដែងអិរិយាបថល្អគួរឲ្យគោរពក្រៅពីការសំពះគោរពយើងមានសកម្មភាពច្រើនដូចជាការខិតខំរៀនសូត្រការជួយគ្នាការចេះស្ដាប់គ្នានិងទទួលយកគំនិតល្អៗដែលជាអិរិយាបថគួរឲ្យគោរពថែមទៀតរាល់ការប្រតិបត្តិអិរិយាបថល្អធ្វើឲ្យយើងទទួលបានការគោរពស្រឡាញ់រាប់អានពីអ្នកជុំវិញយើងជានិច្ចគ្រួសារមាតាបិតានិងកូនកូនដែលជាសង្គមតូចមួយការរស់នៅរបស់សមាជិកគ្រួសារនីមួយៗត្រូវមានទំនាក់ទំនងល្អរវាងឪពុកម្ដាយនិងកូនកូនប្តីនិងប្រពន្ធបងនិងប្អូនកូននិងចៅនិងជីដូនជីតាឲ្យបានជានិច្ចទាំងនោះនាំឲ្យគ្រួសារមានសុភមង្គលចាអញ្ចឹងក្រោយពីអ្នកគ្រូបានអានមេរៀនសង្ខេបរួចហើយអញ្ចឹងសូមកូនទាំងអស់គ្នាអានមេរៀនសង្ខេបនេះម្នាក់ម្ដងណាចាអញ្ចឹងសូមកូនអានមេរៀនសង្ខេបហ្នឹងទៅចាកូនអញ្ចឹងក្រោយពីកូនបានអានមេរៀនសង្ខេបជាមួយអ្នកគ្រូរួចហើយអញ្ចឹងអ្នកគ្រូក៏មានកិច្ចការផ្ទះឲ្យកូនទាំងអស់គ្នាដើម្បីធ្វើនៅផ្ទះដែរណាចានេះគឺជាកិច្ចការផ្ទះរបស់អ្នកគ្រូមាន4សំណួរអញ្ចឹងសូមកូនទាំងអស់គ្នាធ្វើកិច្ចការផ្ទះហ្នឹងណាអញ្ចឹងអ្នកគ្រូអានកិច្ចការផ្ទះឲ្យកូនទាំងអស់គ្នាណាចាកិច្ចការផ្ទះសំណួរ1តើយើងត្រូវមានអិរិយាបថដូចម្តេចខ្លះដើម្បីទទួលបានការគោរពស្រឡាញ់រាប់អានពីអ្នកដទៃសំណួរទី2តើគ្រួសារជាអ្វីនិងមានកាតព្វកិច្ចអ្វីខ្លះ3តើទំនាក់ទំនងល្អគ្រួសាររបស់អ្នកត្រូវពឹងផ្អែកលើអ្វីខ្លះទី4តើគុណសម្បត្តិនៃទំនាក់ទំនងល្អគ្រួសារមានអ្វីខ្លះចានេះគឺជាកិច្ចការផ្ទះដែលគ្រូដាក់ឲ្យកូនទាំងអស់គ្នាធ្វើណាអញ្ចឹងសូមកូនទាំងអស់គ្នាធ្វើចាអញ្ចឹងក្រោយពីអ្នកគ្រូបានបង្រៀនកូនទាំងអស់គ្នាហើយមេរៀននៅថ្ងៃហ្នឹងអញ្ចឹងសូមកូនទាំងអស់គ្នាទៅផ្ទះវិញមើលអានមេរៀនហើយនឹងរៀនបន្ថែមទៀតចំពោះមេរៀនថ្មីចាហើយកុំភ្លេចពេលទំនេរសូមកូនទាំងអស់គ្នានឹងចូលរួមជួយកិច្ចការរបស់ម៉ាក់ប៉ាផងណាក្រោយពីកូនធ្វើ homework ដែលអ្នកគ្រូដាក់ឲ្យហើយហ្នឹងគឺកូនត្រូវតែទៅជួយធ្វើការងារផ្ទះម៉ាក់ប៉ាបើមានប្អូនជួយមើលប្អូនហើយបើមានជីដូនជីតាក៏ជួយបម្រើជីដូនជីតាដែរចាហើយកុំភ្លេចមួយទៀតនៅពេលដែលកូន
trên từ cài rưỡi có tơi cái lại nà mùi con công lịch liên tay năng sợ bố viện mát chả cứ đọc bay cà phê chừng người covid công lịch ha cứ dương nơi tại cà phê trên đây chừng pua chừng người covid nè chả chắc xong mấy con tọa khné cho luôn thay để xa cà phê ăn làm máy ở ban ở tiếng ở khné hai mùi bên tiệt tài lúc có công lịch tài về thua đồng nào tạm lớn và sinh dịch cồn ở chim tố con trời viện một sự vật tập hiệp chả cứ cổ rụt bắp chả đá chó pro căn năm chuyên định và con chỉ lá con trời viện sai cả bát đưa co thưa chàng đừng nên là về thưa đồng nào nó còn bạc bò lường về chả đạp bay chi viên kêu nặng xềnh xềnh trước này kêu có con khang đại ban châu rùa mà bên chung với kêu chả con tỉnh ốc nè chả